ើងពូនទៀនអាយដលរដូវកាលទី2វគ្គចាត់ពូនទីសិនអបឋមបដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីវសញ្ញារូបតាប៉េនាំរស់ខ្មិញការឈប់ពីអីលេនេះសូមទស្សនាជីវបន្តបែកជួយម្នាក់ទៀតអាយុ23ឆ្នាំសួស្ដីអូនបាទជំរាបសួរបងចាជំរាបសួរសួស្ដីអូនប្លេមានឈ្មោះអីដែរអូនបាទឈ្មោះសុខភ័ក្របងសុខភ័ក្រមានអាយុប៉ុន្មានដែរអូនខ្ញុំបាន23ឆ្នាំបងអឺមានសុខកំណើតនៅណាដែរអូនខ្ញុំបាននៅម្ពិញបងចាហើយមានមុខរបរជាអ្វីដែរអូនខ្ញុំបានរាល់ថ្ងៃជាអ្នកចម្រៀងនៅក្នុងភូជីឋានមួយកន្លែងហើយចំមិញឃើញដំណើរដូចរៀងប៉ាំងខ្ញៅប៉ាំងខ្ញៅមានបញ្ហាអីអត់ឆ្លោះចកេះបងមកចឹងអូនមានធ្វើអីផ្សេងពីយប់ហ៎អត់ទេបងងើបពីព្រលឹមឡើងណាអូធ្វើព្រលឹមឡើងវិញបាទដោយសារបងមួយគាត់ត្រូវជាមិត្តភក្តិដែរគាត់ខលមកគាត់ខលមកទៅខ្ញុំពងគេមក6បាទរៀបថានឹងដឹងខ្លួនមកដល់ពេលចឹងគាត់ទេមកក៏ភ្ញាក់ទូរស័ព្ទនោះទៅងើបក្រុមមកទូរស័ព្ទក៏ជាប់បដហើយទៅអូជាប់ចកេះបងបាទជាប់ចកេះបងស្មានថាធ្វើអីពីព្រលឹមបាទតែបងមានបាទធម្មតាយើងត្រូវត្រៀមខ្លួនខ្លួនឯងដឹងថាខ្លួនឯងមកធ្វើអីមួយសម្រាប់នឹងការងារអីមួយត្រូវតែប្រុងប្រយ័ត្នណាបាទបងស្មានតាអូនលើកនេះលើកនោះទៅអូខេអូនអញ្ជើញគ្របសាច់រោសាច់នៅក្នុងខ្យល់ខ្យល់គួយបើងវល់បបផាត់ឆ្ងាយត្រានត្រាយចាប់ពីស្អាតនេះទៅមកត្រូវឃ្លៀតអូនហើយសល់ពីងផ្ដំជុំក្រោយឲ្យអូនថែខ្លួនពេលអត់ពីបងសូមអូនឆាប់មានថ្មីកុំយំនឹកបងអីគ្មានប្រយោជន៍ទេស្ងួនតែបើបងនោះល្អចាំយំដោយសារបងបងមិនមែនជាបងដូចពីមុនទេបងខំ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 ដែលហ៊ានចាក់ចេញពីជីវិតខ្លួនបងដឹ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 ងដែលអត់តម្លៃអើយក្បែរបងធ្វើធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជាបងបានបងខំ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 ដែលហ៊ានចាក់ចេញពីជីវិតអូនបងដឹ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 ងដែរអត់លំលៃអើក្បែរបងធ្វើធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជាបងបានតែបើខឹងឬស្អប់អូនអាចជាបកស្រាយតាំងពីដើមដល់ចប់អញ្ចឹងឬអត់មានឃើញមានចំណុចណាត្រូវខុសទាស់ឆ្គងអីសោះទៅបានយ៉ាងរលូនរលូនល្អក៏ប៉ុន្តែបើសិនជាក្នុងជំនាញមួយបត់យើងអាចនឹងមានការពិសេសមានចាមានអីពិសេសទៅលើការតាក់ទ
ទាញណាមួយអារម្មណ៍ណាមួយក្នុងការតែកចិត្តអ្នកស្ដាប់អញ្ចឹងកន្លែងហ្នឹងបងក៏បន្ថែមឯងព្រោះយើងមានសមត្ថភាពសម្លេងហើយយើងអាចបកស្រាយបានដោយអត់មានកន្លែងខុសឆ្គងណាចាអញ្ចឹងយើងចង់ឲ្យមានបង្កើនភាពដូចថាល្អតែកចិត្តកន្លែងណាមួយនៅក្នុងបទចម្រៀងរបស់ហ្នឹងចាអរគុណសុភ័ក្រណោតខាងក្រោមណោតជាងធម្មតាអត់សូវមានបញ្ហាប៉ុន្តែបងចង់ឲ្យសុភ័ក្រមានការយកចិត្តទុកដាក់ប្រុងប្រយ័ត្នចំពោះការអឺនហើយនឹងណោតខាងលើរបស់យើងពីពួកកន្លែងខាងលើប្អូនធ្វើបានប៉ុន្តែអត់ទាន់ដូចថាអត់ទាន់បានល្អនៅឡើយទេគ្រាន់ថាមករួចណាអូខេសម្រាប់បងបងចង់ឲ្យប្អូនប្រុងប្រយ័ត្នពីចំណុចហ្នឹងពីពួកបាត់ចម្រៀងមកបាត់ហ្នឹងចំណុចដែលពិសេសគឺនៅលើចំណុចអស់ហ្នឹងឯងបាទបងអរគុណបាទអរគុណសុភ័ក្រសម្លេងប្អូនហាក់ដូចជានៅខាងក្នុងអត់ទាន់ចេញមកក្រៅឲ្យបានលះសោះនៅយើងនៅខ្វះហ្នឹងក៏ប៉ុន្តែមនោសញ្ចេតនាអូនមានខ្លះហើយហើយមួយទៀតគឺយើងត្រូវទប់ស្មារតីយើងតិចព្រោះពេលខ្លះយើងច្រៀងទៅហាក់ដូចជាមានភ្លៀវចុងខ្លះមួយចំនួនដែរតែតែយើង control អាហ្នឹងឲ្យបានជាប់លាប់បន្តិចបានបត់ចម្រៀងរបស់យើងមានភាពរលូនទៅហើយវាមានមនោសញ្ចេតនានៅក្នុងហ្នឹងអរគុណច្រើនចា៎នេះអរគុណព្រះសម្រាប់បងផ្ទាល់គិតថាកន្លែងខ្លះដែលអត់គួរត្រូវយើងខ្សប់ឬមួយក៏បថយអាវលៀមសលេងយើងនៅថ្នាក់នឹងពេលចាប់ដើមដំបូងណាបាទតែពេលទៅមានអារម្មណ៍ថាដូចបងនិយាយមិញអញ្ចឹងនៅក្នុងនឹងមកអត់ចាញ់មកខាងក្រៅតទៅកន្លែងដែលត្រូវសេចអលះយើងទៅជាគៀបវិញអញ្ចឹងណានឹងកន្លែងនឹងមួយជាចំណុចខ្សោយសម្រាប់អូននៅក្នុងថ្ងៃនេះដែលបកស្រាយបទនឹងតែទឹកដមសម្លេងឯងយើងមានហើយអូខេអរគុណបាទអរគុណបាទអូខេឥឡូវជាពេលដែលពួកបងត្រូវសម្រេចចិត្តបងរិទ្ធសុភ័ក្រសម្រាប់ថ្ងៃនេះ No បងសៀបបងបងចង់ឲ្យសុភ័ក្រព្យាយាមបន្ថែម No រីសម្រាប់ញុំ No សម្រាប់បង Yes ដូច្នេះចង់ឲ្យប្អូនខំបន្ថែមទៀតទៅលើសមត្ថភាពសម្លេងណាអរគុណច្រើនអូនចាអរគុណអូនអឹមបូឌៀនអាយដលរដូវកាលទី2វគ្គចាក់ហូតនេះគឺអូបធំផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីវសញ្ញារូបតាប៉េណាំដុសខ្មិញការឈប់ពី